មកវិញតកតងទៅនឹងទាំងអស់នេះគឺមាន5ចំណុចហើយសន្តានប៉ុន្តែខ្ញុំជឿថាមិននិយាយអស់ទេហើយអ្វីដែលខ្ញុំបានលើកឡើងនេះគឺដាច់ខាតកាលណាយើងធ្វើការវិភាគយើងត្រូវទៀមទាប្រវត្តិសាស្ត្របើអត់មានប្រវត្តិសាស្ត្រទេយើងលំបាកនឹងធ្វើការវិភាគណាស់ហើយបើយើងមិនស្គាល់ច្បាប់ទេក៏វិភាគអត់ចេញដែរបើយើងមិនស្គាល់អំពីជំនឿនិងសាសនាក៏ទាញអត់ចូលដែរអញ្ចឹងដើរតួនាទីសំខាន់ណាស់អញ្ចឹងអ៊ីស្រាអែលមិនមែនជារដ្ឋមួយទៅទិញដីឲ្យបង្កើតផ្ទះបានទេអានឹងវាអត់ត្រូវច្បាប់អានឹងខ្ញុំសូមវាយលោកគ្រូឌៀបសផលនេះហើយអានឹងមុខមកអត់មានទេនៅក្រោយសង្គ្រាមលើកលោកទី2បានបញ្ចប់នៅឆ្នាំ1945គឺមហាអំណាចជាអ្នកបង្កើតទឹកដីអ៊ីស្រាអែលគឺរុស្ស៊ីសហភាពសូវៀតអាមេរិកនៅថ្ងៃទី14ខែឧសភាឆ្នាំ1948ហេតុអីព្រោះអ៊ីតលីបានសម្លាប់ជនជាតិអ៊ីស្រាអែលស្ទើរតែទាំងអស់រស់ដែលរស់នៅគឺមាននៅតែប្រទេសសហភាពសូវៀតនិងនៅបណ្ដាប្រទេសហៅថាអាឡាទីនស្គីអាមេរិកឬក៏អាមេរិកណាគឺអាមេរិកហេតុអីអ៊ីស្រាអែលគឺជាជនជាតិដែលមានភាពគេថាឧស្សាហ៍ព្យាយាមនិងពូកែជនជាតិអឺរ៉ុប7នាក់ស្មើអ៊ីស្រាអែលម្នាក់ជនជាតិអាស៊ី10នាក់ស្មើនឹងអ៊ីស្រាអែលម្នាក់អ៊ីស្រាអែលអន់បំផុតពេតធ្វើថ្មិញណាពេតធ្វើថ្មិញអញ្ចឹងពេលអស់លោកឬក៏ដឹកគុណនិមន្តទៅអ៊ីស្រាអែលមិនបាច់ចេះភាសាអ៊ីស្រាអែលក៏បានដែរចេះតែភាសារុស្ស៊ីក៏អាចតាក់ទងបានដែរព្រោះទៅនៅរុស្ស៊ីនឹងច្រើនព្រោះរុស្ស៊ីឈ្នះសង្គ្រាមលោកទី2ដល់អញ្ចឹងពួកនឹងទៅប្រកាសឲ្យហៅឲ្យកើតឡើងឲ្យកើតឡើងអញ្ចឹងការដែលកើតរដ្ឋនេះគឺមហាអំណាចនិងអង្គការសហប្រជាជាតិជាអ្នកបង្កើតប៉ុន្តែហេតុអីបានបង្កើតពីព្រោះអ៊ីស្រាអែលបានស្លាប់នៅលើទឹកដីគេច្រើនហើយអ៊ីស្រាអែលជាមេដឹកនាំនៅលើពិភពលោកដែលមានឈាមជ័រអ៊ីស្រាអែលណាទៅចាំណាអាមេរិកក៏អ៊ីស្រាអែលរុស្ស៊ីឥឡូវហ្នឹងក៏ឈាមជ័រអ៊ីស្រាអែលគេហៅពួកយេវរាយភាសារុស្ស៊ីហៅយេវរាយភាសាអង់គ្លេសហៅពួកជីវីសអញ្ចឹងកាលណាទៅនិយាយពីយេវរាយគឺមានន័យថាពួកហ្នឹងហើយពួកហ្នឹងហើយហើយគ្រូទាំងអស់សំបីវ្លាឌីពូទីនក៏មានឈាមជ័រហ្នឹងហើយមីកាអ៊ីលគូបាឆូវក៏មានឈាមជ័រហ្នឹងដែរលោកចនហ្គេនណេឌីក៏មានឈាមជ័រហ្នឹងដែររហូតអ្នកទាំងអស់ហ្នឹងគឺមានឈាមជ័រហ្នឹងគឺពួកហ្នឹងគឺគេឈាមជ័រគឺដែលទៅកាន់កិច្ចការហ្នឹងហើយខ្លាចទៅជាអ្នកដែលពូកែដូចយើងសពថ្ងៃហ្នឹងខំសែនឲ្យដូចចិនពីព្រោះចង់ឲ្យមានដូចចិនតែអត់ខំធ្វើដូចគេទេបាទចូលឆ្នាំចូលគេឲ្យសងពេញប៉ុន្តែគេធ្វើអីអត់ព្រមទេព្រលឹមឡើងម៉ោង5គេងើបឡើងគេដុតស៊ុបកាទៀវឯងព្រលឹមឡើងមកដល់ជក់បរិយស្ដាប់ Facebook បាទយើងចង់ធ្វើដូចគេវាអត់ដូចវាអត់ដូចអញ្ចឹងកុំសែនជ្រូក8ទៀតក៏អត់ប្រយោជន៍ដែរណាគេសែនតែ2ក៏គេធ្វើអ្នកមានព្រោះគេធ្វើគេខំព្រោះនៅលើដីសក្តិភ្នំកុំរាល់មានហ្នឹងអាសុខរជំនាបទី1ទី2ដែលយើងឃើញហើយថាហេតុអីបានជាដើរទួលនីតិបែបហ្នឹងព្រោះអង្គការសហប្រជាជាតិយល់ថាពេលហ្នឹងយើងដឹងហើយប្រទេស5ដែលមានអំណាចខ្លាំងគឺមានសហភាពសូវៀតសហរដ្ឋអាមេរិកបារាំងហៀងខ្សោយតិចដែរដោយសារចាញ់សង្គ្រាមលើកលោកទី2អង់គ្លេសហើយនឹងហើយអីមួយទៀតចិនបាទ5ហ្នឹងបាទចិន
49នេះបានគាត់បានរំដោះនៅឆ្នាំ1949បានគាត់រំដោះចេញពីចិនដីទឹកបានហើយបានប្រែក្លាយតៃវ៉ាន់និងហុងកុងនៅក្រោមកាន់កាប់របស់អង់គ្លេសហុងកុងអង់គ្លេសហើយតៃវ៉ាន់ហ្នឹងគឺក្រោមចិនអញ្ចឹងកន្លែងហ្នឹងខ្ញុំគាត់ជំរាបជូនអញ្ចឹងដើម្បីឲ្យយើងយល់ពីរឿងដែលកើតឡើងអញ្ចឹងយើងឃើញមើលថាតើអ៊ីស្រាអែលប្រទេសតូចគាត់មានអំណាចសេដ្ឋកិច្ចទី13ណា13សេដ្ឋកិច្ចនៅលើពិភពលោកគាត់ទី13ហើយបើក៏លេខទៅមើលខាងកងទ័ពវិញណាយើងមើលចំនួនកងទ័ពមាននៅទាំងអស់បាទកងទ័ពគេមានតែ160,000នេះអាកងទ័ពប្រយុទ្ធបាទដល់អាកងទ័ពដែលត្រៀមនោះគឺមាន46,000បាទហេតុអីក៏ទ័ពគេខ្លាំងគេមានគំនិតគេមានបច្ចេកទេសគេមានជំនាញគេហាត់គេមានកាតព្វកិច្ចនារីម្នាក់គឺជាកងទ័ពម្នាក់នារីម្នាក់គឺជាគ្រូពេទ្យម្នាក់ម្ដាយម្នាក់គឺជាអ្នកការពារម្នាក់មិនមែនត្រឹមតែការពារចក្រានបាយទេរុញកូនដើរលេងក៏ភ្លើងនៅខាងក្រោយណាក៏ភ្លើងនៅខាងក្រោយអញ្ចឹងគឺគេមានលក្ខណៈពិសេសមួយដែលមិនអាចថាលំបាកអ៊ីស្រាអែលហើយអ៊ីស្រាអែលគាត់ជំរាបជូនថាជាប្រជាជនមួយខិតខំស្វះស្វែងណាស់ហើយបង្កើតជំនាញហើយយើងដឹងហើយព្រះអេស៊ូគ្រីស្ទកើតនៅលើទឹកដីហ្នឹងអេស៊ូគ្រីស្ទហើយពេលដែលកើតហ្នឹងគឺកើតអានតាមកំពីទេបាទតាមកំពីកើតលើនារីក្រមុំហើយក៏យកតាម្នាក់ឲ្យទៅធ្វើជាឪពុកដើម្បីកុំឲ្យមានបញ្ហាអានឹងយើងនិយាយមិនបាច់ទេគ្រាន់តែឲ្យចម្លឹកឲ្យគ្រាន់តិចអានៅក្នុងកម្ពីទេនៅក្នុងកម្ពីអញ្ចឹងកន្លែងហ្នឹងដែលយើងចង់បញ្ជាក់ឲ្យឃើញថានៅលើទឹកដីអារ៉ាប់តែសាសនាគ្រីស្ទបានមាននៅលើទីនោះដែលយើងគិតមើលបាទអារ៉ាប់ជាតំបន់មួយគឺតំបន់កាន់សាសនាមូស្លីមច្រើនមែនតើហើយមូស្លីមដោយលោកសាស្ត្រាឌីបសុផលលោកមានប្រសាសន៍អញ្ចឹងគឺមានគេហៅថាសាសនាផ្សេងសពទូមានសាសនាផ្សេងៗគ្នាទេផ្សេងៗគ្នាប៉ុន្តែគេមានយានរបស់គេច្រើនយានហើយគេច្រើនសទូមុខពីព្រោះសម័យនោះគឺសម័យពេលអាខ្លាំងទៅវាយអាខ្សោយដល់ពេលអាខ្សោយអញ្ចឹងគេជ្រើសរើសយកមនុស្សស្រីណាដែលស្អាតស្អាតយកដល់អញ្ចឹងយកដើម្បីកុំឲ្យអាពុទ្ធនឹងរើសស្អាតច្រើនពេកឲ្យសទូឲ្យតែស្រីសទូមុខរឿង3សទូទី1ដើម្បីកុំឲ្យខ្សាច់ចូលភ្នែកទី2ការពារក្តៅទី3បើចាញ់សង្គ្រាមឲ្យមានស្រីស្អាតណាស់ខ្លះនៅសល់បាទហើយនៅតំបន់ហ្នឹងគឺគេអត់ញ៉ាំសាច់ជ្រូកអត់ញ៉ាំឆ្កែទេហេតុអីបានអត់ញ៉ាំឆ្កែពីព្រោះឆ្កែជាមិត្តរបស់មនុស្សព្រោះយើងគិតហើយដែលមនុស្សកើតមុនគេគឺនៅតំបន់ក្តៅហ្នឹងគឺអេហ្វជូពីគេឃើញកំណាយទៅគេឃើញមនុស្សឆ្លាក់រូបឆ្កែធ្វើជានិមិត្តរូបអញ្ចឹងអាឆ្កែហ្នឹងជាមិត្តរបស់មនុស្សជាមិត្តរបស់មនុស្សជាមិត្តរបស់មនុស្សអញ្ចឹងគេអត់ញ៉ាំមេសាច់ឆ្កែអញ្ចឹងប៉ុន្តែដើម្បីកុំឲ្យមនុស្សនឹងវាបន្តទៅទៀតគេក៏ចាប់ផ្ដើមដាក់ចូលក្នុងសាសនាហេតុអីក៏គេអត់ញ៉ាំសាច់ជ្រូកពីព្រោះតំបន់នោះវាក្តៅជ្រូកវាត្រូវការទឹកនៅតំបន់អារ៉ាប៊ីសាអូឌីតនៅក្នុងប្រចាំបូព៌ាអីទាំងអស់ហ្នឹងគេមិនមើលរយៗទេផ្ទះណាមានដើមឈើកាន់តែច្រើនគេថាផ្ទះអ្នកមានណាផ្ទះអ្នកមានខុសពីខ្មែរយើងណាខ្មែរយើងផ្ទះណាមានដើមឈើច្រើនគឺអ្នកក្រពោះដាំដើមឈើទៅលក់អត់បានចំណេញដោយពួកជិះរយរយឯងបាទពួករយរយវាពុះដីឡូលក់ឬក៏វាធ្វើអីមួយផ្សេងទៀតអាបាទអាហ្នឹងវាខុសគ្នាអញ្ចឹងខុសគ្នាបាទអញ្ចឹងឃើញបើខ្ញុំបើនៅអារ៉ាប់ខ្ញុំទៅជាអ្នកមានព្រោះផ្ទះខ្ញុំដើមឈើច្រើន
បាទដើមឈើពេញតែម្ដងអត់មានដើមឈើច្រើនទេពេញតែម្ដងបាទប៉ុន្តែខ្ញុំជាអ្នកមធ្យមមិនមែនក្រទេមធ្យមអញ្ចឹងគាត់បង្ហាញខ្លួនហ្នឹងអញ្ចឹង